I've got this thing gonna blow your mind. សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះយើងមកឡើងក្នុងកន្លែងជាមួយនឹងស្វា3នាក់អស់ច្រឡំច្រឡំមនុស្ស3នាក់ដល់ហើយយើងនាំគ្នាទៅទស្សនានៅលើភ្នំទាំងអស់គ្នាបាទនឹងហើយសួស្តីអ្នកនរគ្នាថ្ងៃមិញខ្ញុំបានថតវីដេអូទេព្រោះកង់មានបញ្ហាហើយខ្ញុំបានតែថតរូបបានហើយឲ្យអ្នកនរគ្នាមើលចឹងចាំយើងទស្សនារូបភាពទាំងអស់គ្នា Let's go Skin keep your heart beating gone gone breathing Breathing